្រោះយើងនេះទោះបីនិយាយមិននិយាយត្រូវតែស្លាប់ទាំងអស់ចាស់ចាំងបើដើរជាមួយគាត់ឧទាហរណ៍ទៅជីឡានអញ្ចឹងហ៎និយាយលើឡានហ្នឹងតិចរេចកោតតបុកគេកុំមាត់ស្អុយពេកហែកច្រើននិយាយដាក់អញ្ចឹងអោមួយទៀតពេលភ្លៀងទៅមហារីកព្រាកហ៊ីតិចផ្ទះបាញ់ទៅមិនណែកុំមាត់ភ័យពេកច្រើនបែបតែទោះបីនិយាយបើអត់ដល់ថ្ងៃងាប់ក៏នៅតែងាប់ដែរតែបើអត់ដែរនិយាយសោះទៅដល់ងាប់ងាប់ហែមែនទេញ៉ែនេះមែនមិនក្រាន់មកយឺតប៉ុណ្ណឹងមុខជូដល់ម្លឹងទៅហើយពីណាចង់យឺតនោះចង់ទៅលឿនដែរនោះមើលឲ្យញោមតិចមើលបើញោមជឿដោយអាត្មាថាអញ្ចឹងដែរនាងម្នាក់ឈ្មោះទារិកាកូនរបស់ជាងដំបាញនៅក្រុងអាលវ័យញោមព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងទៅអនុគ្រោះតែនាងនឹងមួយឯងដែលត្រូវបានសោតាចម្ងាយដី120យោជន៍ទេញោមព្រះអង្គយាងទៅដើម្បីអនុគ្រោះតែនាងទារិកានឹងមួយគត់ពេសការីឈ្មោះគាត់អញ្ចឹងទៅដល់នាងនឹងចំឪពុកប្រើទៅត្បាញទៅការខ្នាយកមកត្បាញបង្ហើយហើយគេដឹងគ្រប់គ្នាមកអាលវ័យនោះថាព្រះពុទ្ធយាងមកខ្លះរៀបចង្ហាន់ខ្លះទៅត្រៀមដើម្បីស្ដាប់ពធខ្លះទៅដើម្បីថ្វាយបង្គំដោយសេចក្តីជ្រះថ្លាដោយនាងគិតទៅអញដឹងទៅមិនទៅបើតែស្ដាប់ធោះអត់បានតការខ្នាតែបើតការខ្នាអត់បានស្ដាប់ធោះហេកុំឲ្យឪពុកខឹងធ្វើតាមឪពុកតែធ្វើការហើយសិនធ្វើហើយដើរអត់ដើរឆ្ងាយត្រូវដើរកាត់ហ្នឹងដើម្បីក្រៃលើពធោះខ្លះហើយត្រឡប់បានមកផ្ទះដល់ទៅពេលទៅដល់ហ្នឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គអនុគ្រោះមនុស្សតែម្នាក់អញ្ចឹងព្រះអង្គទទួលផត្តាហាហើយព្រះអង្គមិនសម្ដែងព្រះអង្គមិនពលគង់នៅស្ងៀមហើយមនុស្សទាំងឡាយក៏មិនហ៊ានរតនាព្រះទៅបាននាងទៅដល់ចិត្តហ្នឹងព្រះអង្គអើតព្រះសរងនាងនោះឃើញព្រះអើតឡើងមកព្រះមើលមកឯងហើយចូលទៅដល់មកដល់ឲ្យចូលទៅព្រះអង្គសួរមនាលនាងពេសការីទេរិកាតើនាងទៅមកពីទីណាបាននាងទូលព្រះអង្គថាខ្ញុំព្រះអង្គមិនដឹងមកពីណាផងចិត្តនាងទៅវិញទៅណាខ្ញុំព្រះអង្គមិនដឹងទៅណាផងនាងមិនដឹងមែនឬខ្ញុំព្រះអង្គដឹងនាងដឹងមែនឬខ្ញុំព្រះអង្គលែងដឹងវិញហើយស្រាប់តែមនុស្សនៅនឹងឆ្ងល់ល្មមញោមញោមអើយអើញាតញោមញាតញោមអើយបើយើងសិនចាស់ចាស់មកកណោលោកមកកណោឲ្យសួរអញ្ចឹងឲ្យក្មេងនឹងឆ្លើយអញ្ចឹងគេថាក្មេងឆ្លើយដែរឆ្លើយទេញោមមនុស្សទាំងឡាយគិតអញ្ចឹងគេគិតទៅកូនតបែកជាងតបាញ់ដំបាញ់នេះឆ្លើយជាមួយព្រះមិនពិរោះមិនល្អស្ដាប់សោះមកពីណាមិនប្រាប់តែឯងមកពីការខ្នាហើយទៅណាតែទៅផ្ទះទៅមិនប្រាប់ចឹងសិតតែមិនដឹងមកពីណាមិនដឹងទៅណា
ចឹងបានព្រះអង្គនឹកឃើញថាបើទុកឲ្យយូរមនុស្សកើតមច្ឆាទិដ្ឋិកើតទោសៈខឹងនាងនឹកចឹងក៏ព្រះអង្គសួរមនាលបូនស្រីដែលថាមកពីណានោះបានដេកយ៉ាងម៉េចមិនដឹងថាមកពីណានោះបើពិតព្រះអង្គដែលមិនដឹងថាមកពីណានោះមិនដឹងថាពេលដែលត្រូវកើតនៅទីនេះមិនដឹងថាខ្ញុំព្រះអង្គមកពីទីណាបានមកកើតឯនេះញាតិញោមនៅភូមិខ្សាច់នឹងដឹងដែរញាតិញោមដឹងញោមដឹងញោមមកកើតពីមកពីណាមកកើតនេះដែរដឹងដែរអត់ទេហើយក៏ព្រះអង្គសួរតានាងទៅវិញទៅណាតែខ្ញុំព្រះអង្គក៏មិនដឹងទៅណាតើបាននេះយ៉ាងម៉េចថាស្លាប់ទៅវិញមិនដឹងត្រូវស្លាប់ហើយទៅកើតឯណាតែលើញាតិញោមដឹងដែរអត់ដឹងដែរព្រះអង្គសួរតានាងដឹងមែនឬនាងឆ្លើយថាខ្ញុំព្រះអង្គមិនដឹងហេតុអីបានថាមិនដឹងបើពេលព្រះអង្គដែលថាមិនដឹងនេះមិនដឹងស្លាប់ម៉ោងប្រមាណថ្ងៃណាពេលណាវិលាណាហើយដែលតថាគតសួរតានាងនាងមិនដឹងមែនណាថាខ្ញុំព្រះអង្គដឹងដឹងដឹងអីថាប្រកាសជាស្លាប់ដឹងតែស្លាប់ប្រហ្មងប៉ុន្តែមិនដឹងម៉ោងណាពាក្យនេះយើងយកមកគិតដែរញោមញោមយើងយកមកគិតតែពិចារណាណាអត់អាស្រ័យលើមាត់ទេបើមិនអាស្រ័យលើមាត់ទេហើយមិនអាស្រ័យថាទេមកវិញនិយាយមិនស្រួលទេបាទស្អុយតាមមាត់ឆាប់ងាប់ឆាប់អីអត់ទេម៉ោងប្រមាណពេលណាវេលាណាធ្វើណាក៏យើងមិនអាចដឹងបានសំបីញោមឥឡូវអង្គុយស្ដាប់ធម៌នោះ10ឆ្នាំទៀតយើងមិនដឹងថាយើងនៅនឹងអត់ផងមែនទេញោមណោះ10ឆ្នាំទៀតដឹងនៅរស់ទៀតអត់ផងអាត្មានេះទេនឹង10ឆ្នាំទៀតដឹងនៅបានទេអត់វាអត់ដឹងដូចគ្នាណាញោមចឹងហើយបានយើងគ្រប់គ្នាទាំងអស់អ្នកកាន់សាសនានឹងគួរពិចារណាដែលអាត្មាថាបន100ថ្ងៃញោមចម្រុងនឹងថ្ងៃក្រោយមានបន់យើងហើយចាំមើលបើចាំផលិតមើលថ្ងៃក្រោយបន់យើងហើយប៉ិនមិនដឹងបន់ថ្ងៃណាទេប៉ិនដឹងអាបន់យើងហើយតែសួរតើចាំឲ្យស្លាប់គេធ្វើឲ្យឬក៏ធ្វើឲ្យមុនស្លាប់ចាញាតិអើយស្រុកនេះមិនសូវហ៊ានឆ្លើយដោយស្រុកគេនោះទេបើព្រោះយើងអៀននោះតែបើជេរបែបព្រោះមិនដឹងបើឥឡូវមើលសួរញោមមើលចាំដល់ស្លាប់ទៅគេធ្វើឲ្យរាល់ថ្ងៃឬក៏ធ្វើខ្លួនឯងឲ្យចាំស្លាប់សាធុព្រោះណាស់ញោមបើតាល់តែធ្វើខ្លួនឯងឲ្យបើចាំស្លាប់ទៅគេធ្វើឲ្យវាពិបាកឥឡូវដោយអាត្មាបញ្ជាក់អញ្ចឹងតាមបែបចិនគេធ្វើផ្សេងឲ្យអ្នកស្លាប់បើចិនទៅគេដុតផ្ទះតាមឃើញតាមរោងបុណ្យណាញោមហើយឥឡូវអ្នកសង់វិឡាក្រដាស់នឹងលក់ដាច់លែងនិយាយព្រោះឥឡូវអត់ចិនក៏ដុតបើកាលមុនលក់ដាច់តែចិនទេណាញោមឥឡូវឲ្យតែភ្នែកលឹបដោយអាត្មានេះគេថាចិនឥឡូវនោះបាទតែនេះចិនហើយមើលដល់ឃើញគេសសររស់ស៊ីមីតហេចិនគេដែរចិនដែរដាក់ត្រកងដាក់អីចិនដែរបាទចឹងបានទេតាចិនដុតក្រដាស់ឲ្យអ្នកស្លាប់ចង់បានវិឡាដុតវិឡាមួយដល់អ្នកស្លាប់ចង់បានខោដុតខោចង់បានអាវដុតអាវហើយសួរ
សួរអាចារ្យចិនតើបានទេគាត់ថាបានម៉ាត់ពោសាធុបើតើបានមែនល្អបានបើសិនអាត្មាសួរចុះបើសិនតែផ្ទះហ្នឹងឲ្យអាចារ្យនៅហ្នឹងនៅកើតឯនេះកូនផេះអត់ហើយចុះបើប្រហែលអាចារ្យនៅកើតរួមខ្មោចនៅអីមិនមែនទេញោមនេះអាត្មានិយាយរឿងចិនទេព្រោះអាត្មាមិនមែនខ្មែរចំទេចិនតិចៗដែរតាចិនអ្នកតកែវចិនខ្មៅវិញហ្នឹងញោមចិនភ្នែកបើប៉ុន្តែខ្មែរសុទ្ធបើរបៀបមួយទៀតរបៀបខ្មែរយើងសម័យមិនទាន់មានពុទ្ធសាសនាចូលមកអ្នកស្លាប់អ្នកអីឧទាហរណ៍ណាញោមបើតែអ្នកស្លាប់ហ្នឹងគាត់ត្រូវការនំបចុកឬសម្លការីប្រហើរលីប្រម៉ាត់ដីសឡំជូរនាំគ្នាយកមកដាក់នៅពេញកន្លែងហ្នឹងហើយសែនព្រេនសុំហៅពលឹងខ្មោចមិនអញ្ចឹងទេញាតិញោមឆ្លាប់ឃើញណារាល់ថ្ងៃនៅមានណាមែនទេញោមណាហ្នឹងហើយហៅដាក់នៅនឹងផោះភៀមបណ្ដាការកូនចៅបានរៀបចំតាក់តែងជូនខ្មោចចិត្តយកបាខ្មោចឆ្ងាយយកអង្គខ្មោចណាល្អល្អឲ្យមកជាមិត្តខ្មោចណានៅចិត្តឲ្យទៅអតាមនឹងទៅណានៅឆ្ងាយយកលុយទៅជីទៅតមកអើឥឡូវនេះណាខ្ញុំរៀបចំហើយណាខ្មោចតាខ្មោចយាយខ្មោចកងខ្មោចម៉ាខ្មោចដូនខ្មោចតាខ្មោចបងខ្មោចអូនណាខ្ញុំរៀបចំរបស់ណាដែលចូលចិត្តមានបាយមានទឹកមានអីហៅមកហើយដុតធូបទុកចោលនឹងប្រាប់កូនចៅកុំទៅប៉ះណានាងប្រយ័ត្នចាំវាអស់ធូបចាំយកកូនគេសួរមិនបានចាំអស់ធូបខ្មោចគាត់កំពុងសែបសោយអស់ធូបយកបានគាត់សែបសោយហើយកូនវាមិនយល់ចឹងខ្មោចហាត់ផ្សែងធូបអឺហាត់ផ្សែងធូបអានាងចាប់ផ្ដើមឆ្ងល់បដ ாய் មិនទៅខ្មោចហាត់ផ្សែងធូបទៅហេតុអីទៅបានសែនហើយដល់អស់ធូបបានយកបានណោះចាប់ផ្ដើមឆ្ងល់មើលអាត្មាសួរញោមម្ដងមើលជួយឆ្លើយប្រាប់លោកទេម្ដងមើលញោមមកញោមអើយអ្នករៃខ្សាតមើលមិនចឹងបានចាំបាច់អស់ធុកឲ្យចាំយកបានអាមិនតន់អស់យកបានយ៉ាងម៉េចញាតិញោមមិនចឹងហ៎គាត់មិនតន់វិស័យធ្វើម៉េចបានមើលឃើញភាសាទៅធ្វើម៉េចទៅជាឃើញម៉េចធ្វើម៉េចអត់ដឹងគាត់ភាសាទៅថាស្មានចឹងណាញោមណាសាធុព្រោះណាស្រុកអាត្មាក៏គេថាអញ្ចឹងដែរអត់ឃើញដូចគ្នាបាទអញ្ចឹងគេថាស្មានដូចគ្នាមែនដូចខ្មែរទេណាចន្លុចហ្នឹងចិនក៏មានដែរមែនទេញោមណោះចិនណាពេលយកជូខ្វាយយកពូបនៅមុខភ្នោស្មាធ្លាប់ជួបណាពូបស្បាបនោះហ្នឹងសើចស្ញែងដាក់យើងអាជូខ្វាយហីគេមុនលោកទៅបាងស្គូលដូចខែឈីងមេងដឹងឯខែអីណាដាក់ជ្រូកនៅកដាលហ្នឹងទៅលោកគេកង់2អង្គនេះ2អង្គនោះជ្រូកនៅកដាលហើយគេដាក់ទឹកក្រូច5កំប៉ុងនេះ5កំប៉ុងអានេះអានេះប៊ីយ៉ាអានោះទឹកក្រូចហើយទៅលោកសោតបណ្ដាជ្រូកឲ្យញោមដាក់យើងបណ្ដាបើហើយលោកក៏គិតសង្សារជ្រូកហ្នឹងដល់ឯងវត្តដែរអនិច្ចាវត្តសង្ខារៈជ្រូកឲ្យញោមខ្ជិបលោកសោតហើយចាប់ផ្ដើមសែនហើយជ្រូកហ្នឹងដល់ទៅពេលហើយចាំឲ្យអស់ធុកយកជ្រូកខ្លែមគ្នាឯងអស់រលីងញោមហើយដឹងបានកងម៉ាអត់
នឹងចិនតាមកណាអាត្មាឃើញណាញោមតែនេះរឿងជំនឿច្រើនណាស់តែមិនអាចវិនិច្ឆ័យឆិនឆៃឆិនឆៃទៅបានទេឥឡូវយើងងាកមកពុទ្ធសាសនាយើងវិញដែលត្រូវធ្វើឲ្យអ្នកស្លាប់នេះហេតុអីត្រូវធ្វើឃើញត្រង់ណាល្អឃើញត្រង់ណាថាបានឲ្យតាមណាទៅដែលដល់នឹងប្រគេនអនុថែថាវរៈសីឡោចេនសវណ្ណៈដើម្បីបានឱកាសសំដែងពធបច្ចៈវេញជួនញាតញោមផងព្រោះយើងចិត្តកាន់បិណ្ឌណាផងផងផងក្មេងខ្លះអត់យល់ទេរឿងប្រែតរឿងអីហ្នឹងអាត្មាផុសក្នុងភេករឿងប្រែតភេកអាត្មាផុសរឿងប្រែតគេខមមិនថាអាចអាចគេរាយយ៉ាងហ្នឹងញោមគេខមមិនថានោះហ្នឹងអាចអាចអាសំគីអីមកបោកទៀតថាអាត្មាអ្នកបោកផុសរឿងប្រែតនឹងគេថាអញ្ចឹងអូយព្រោះស្ដាប់អាត្មាខ្ពើមខមមិនតបថាថាតើបើគេថាយើងអាចអាចចឹងទៅស្ទើរមិនគេប្រកែកជេរយើងក៏ប៉ុន្តែសួរតែចិត្តដល់កាន់បិណ្ឌជុំបិណ្ឌតើគិតយ៉ាងម៉េចហើយលើកយ៉ាងម៉េចដើម្បីឲ្យមនុស្សហ្នឹងពិចារណាព្រោះឥឡូវនេះក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទៅរក់កើតផ្លាស់ចាស់ស្លាប់ពេញដៃកំពីកាន់តែដោះទន្លេធំដីផុសកំពីដោះអាចារ្យគួតមែនអាចារ្យនេះទេញោមអាចារ្យកុំអាលនេះញោមកុំអាគិតវែងឆ្ងាយចាំតិចទៀតអាត្មាបញ្ជាក់ឲ្យហ្នឹងហើយហើយមួយទៀតគេថាមនុស្សចេះតែចេះបាទមនុស្សចេះតែផុសកំពីចេះតែដោះអ្នកប្រាជ្ញចេះតែផុសកំពីចេះតែដោះមនុស្សកាន់តែឈួតគេថាអញ្ចឹងញោមតែនេះមិនបានបញ្ជាក់ទេចាំអនុថែទេអាត្មាបញ្ជាក់តិចអេវ៉ាំងប្រូចទៅវត្តវិញហើយអញ្ចឹងសូមអនុថែមេតាបញ្ជាក់សេចក្តីនេះដើម្បីបានឱកាសជូនញាតិញោមបានស្ដាប់ផងតើគួរធ្វើរបៀបម៉េចតាមន័យពុទ្ធសាសនាសូមនិមន្តសូមអនុមោទនីនិមោទស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទរតនតយស្សៈខ្ញុំប្រកាសរណាមចាស់សូមលំអត់លំអោនកាយវាចាចិត្តលើកំបងកងអញ្ជលីគោរពនមស្ការថ្វាយបង្គំចំពោះប្រជុំនៃព្រះរតនៈទាំងឡាយ3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ជ្រាលជ្រៅពុទ្ធបំផុតនៅក្នុងលោកសូមគោរពនមស្ការថ្វាយបង្គំចំពោះព្រះមហាថេរព្រះគ្រូមនីបាឡោជួនកកដាដែលមានព្រះវត្តមាននៅលើក្រែធម្មាសដានិវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានិងសូមគោរពនមស្ការថ្វាយបង្គំចំពោះលោកម្ចាស់គង់ជាព្រះអធិបតីនៅក្នុងរោងបញ្ញកម្មនិវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទម្ចាស់ទានប្រធានដើមបុណ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងពិធីបុណ្យខួបគម្រប់100ថ្ងៃនាវេលាឱកាសនេះដោយសេចក្តីរាប់អានអំពីអាត្មាភាព
ហន្តេធិរៈបពិតព្រះមហាថៃសាធវោអលោកញាតិញោមពុទ្ធបរិស័ទបន្តបន្តជាប់សេចក្តីនៃការប្ររពធ្វើបាត់នមស្ការដល់សង្ខេបបាត់បែបផ្លីមកប៉ុណ្ណេះនេះក៏បានឱកាសសម្រាប់ខ្ញុំប្រកាសរណាអាត្មានឹងចូលរួមដើម្បីសម្ដែងពធដែលតាក់ទិននៅក្នុងសេចក្តីដែលព្រះមហាថៃព្រះអង្គគ្រូបានលើកឡើងគឺតាក់ទិននៅក្នុងកិច្ចនៃការធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះបុគ្គលអ្នកដែលបានស្លាប់បាត់បង់ជីវិតទៅកាន់លោកខាងមុខក្នុងនោះមានមាតាបិតាញាតិការទាំង7សន្តានដែលចែកឋានទៅកាន់បរលោកខាងមុខហើយហើយទម្លាប់នៃការប្រព្រឹត្តធ្វើរបស់ញាតិញោមពុទ្ធបរិស័ទនឹងឯងមានការធ្វើនោះក៏ផ្សេងផ្សេងគ្នាបើធ្វើតាមរបៀបខ្មែរខ្លះរបៀបចិនខ្លះទៅហើយរបៀបផ្សេងផ្សេងទៀតទៅដូចជាសេចក្តីដែលព្រះមហាថៃគ្រូព្រះអង្គបានលើកឡើងយកមកបញ្ជាក់មានសែនព្រេនមានឆេងមេងអីជាដើមប៉ុន្តែអ្វីដែលត្រូវលើកឡើងយកមកនិយាយក្នុងពេលនេះគឺតាក់ទិននៅក្នុងពុទ្ធសាសនាព្រោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបធ្វើថ្ងៃនេះគឺធ្វើតាក់ទិននៅក្នុងពុទ្ធសាសនានៃពុទ្ធបរមគ្រូជាអង្គម្ចាស់ក្នុងគណៈពេលណាដែលញាតិញោមពុទ្ធបរិស័ទមានក្រុមញាតិបដាយឪពុកបងប្អូនជីដូនជីតាសាច់សាលោហិតដែលបានស្លាប់បាត់បង់ជីវិតទៅហើយក្នុងនាមញាតិញោមពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាក៏គាត់បានប្រព្រឹត្តធ្វើនៅពិធីបុណ្យនេះបុណ្យនេះនឹងបុណ្យណាដោយបុណ្យដែលញាតិញោមពុទ្ធបរិស័ទប្ររពធ្វើមានបុណ្យតក្កិណានុពទានរហូតបញ្ចូលពាក្យថាគម្រប់ខួប7ថ្ងៃគម្រប់ខួប100ថ្ងៃគម្រប់ខួប1ឆ្នាំ2ឆ្នាំអីទៅតាមញាតិញោមហៅប៉ុន្តែកិច្ចនៅក្នុងសាសនាដែលញាតិញោមប្ររពធ្វើនេះលោកហៅឲ្យខ្លីថាតក្កិណានុពទានបើប្រែចេញមកជាភាសាខ្មែរថាជាកាដូឬក៏ជាអំណោយសម្រាប់បុគ្គលអ្នកស្លាប់បាត់បង់ជីវិតទៅកាន់លោកខាងមុខហើយចោះការធ្វើញាតិញោមជាពុទ្ធបរិស័ទធ្វើសែនព្រេនក៏ដោយធ្វើទៅតាមកិច្ចនៃពុទ្ធសាសនានេះក៏ដោយបើតាមទស្សនវិជ្ជាជាក់ស្ដែងយើងមើលអត់ឃើញដូចគ្នាសែនព្រេនក៏យើងដឹងថាគាត់បានទទួលឬក៏មិនបានទទួលអុជធូបទៅថាអស់មកធូបនឹងឯងយកទទួលទៀនបរិភោគបានហើយចោះចៃដន្យនៃនោះអាអ្នកគាត់ហូបច្រើននេះអស់មកធូបឯនៅហូបមិនទាន់ឆ្អែតគាត់កំពុងហូបទៀតយើងទៅទាញជ្រូកខ្វៃពីមុខគាត់មិនបាក់ដៃមែនអត់ញោមមកអេពុកឲ្យឆ្ងាញ់ផងមកលូកយកអីផោះបាក់ដៃហើយមួយយ៉ាងនៅក្នុងសាសនាធ្វើវាដូចជាអត់ដែលឃើញម្ដាយឪពុកឯណាឡើងមកហូបផងញាតិញោមដែលឃើញខាងអរិយសត្វហ្នឹងញោមអីដូចអាត្មាខាងតកែវដែរអញ្ចឹងញោម
អត់ដូចគ្នាអត់ដែលឃើញទេបើប្រគេនៃគុណប៉ាឡោឃើញនៃគុណប៉ាឡោដាក់ក្អឹកយកក្អឹកយកប្រភ័ក្រធំហូរដល់សពថ្ងៃហ្នឹងញោមព្រោះតែញាតញោមហ្នឹងបាទអញ្ចឹងប្រគេនលោកនៃគុណនៅនឹងវត្តខ្សាច់ពោយើងនេះតែនៃគុណនៅទីកន្លែងដតៃទៀតឃើញតែលោកឆាន់អញ្ចឹងហើយអស់ហាលីងខ្ទេចទៅហើយចោះអ្នកស្លាប់បាត់បង់ជីវិតទៅកាន់លោកកុំុកហ្នឹងគាត់ទទួលបានក្នុងចំណែកណាបើលោកឆាន់មកក្អឹកទៅម្ដាយឪពុកគាត់មកអង្គុយក្បែរហ្នឹងគាត់ហូបមកក្អឹកដែរទៅអាហ្នឹងគេលោថាយើងឃើញនឹងភ្នែកឯងយើងជឿជាក់ប៉ុន្តែក្នុងនេះញាតិញោមពុទ្ធបរិស័ទគឺយើងអត់ដឹងដូចគ្នាក្នុងកិច្ចនៃការធ្វើតកិណានុបទានដើម្បីទឹកកុសលជូនចំពោះបុគ្គលអ្នកស្លាប់នេះសម្រាប់យើងដែលឲ្យដឹងតែម្ដងមិនងាយដឹងទេមិនងាយបុគ្គលណាមួយដែលយល់ច្បាស់ជាក់ច្បាស់នៅក្នុងសេចក្តីនេះនោះទេដែលលោកសម្ដែងសេចក្តីប្រៀបឧបមាលោកប្រៀបឧបមាថាដូចជាគេយកម្ជុលមួយដើមតូចយកទៅបោះចុះនៅក្នុងទន្លេឬក៏សមុទ្រអញ្ចឹងបាទហើយឲ្យអ្នកណាមួយឲ្យចុះទៅរាវរមម្ជុលមួយដើមតូចក្នុងទន្លេឬក៏សមុទ្រនោះมันងាយទេបើมันងាយនឹងមានអ្នកណាទៅរាវរកម្ជុលមួយដើមតូចនោះក្នុងទន្លេឬក៏សមុទ្រនឹងឃើញឡើយយ៉ាងណាមិញការធ្វើបុណ្យតក្កិណានុបទានប្រព្រឹត្តទៅជាប្រយោជន៍ដល់បុគ្គលអ្នកស្លាប់បាត់បង់ជីវិតនោះឲ្យវិស័យយើងជាមនុស្សបុត្យជននេះអត់មានបញ្ញាញាណអ្វីដែលចូលទៅជ្រាបការចុតិនិងបដិសន្ធិរបស់សត្វលោកក៏យើងនឹងឯងអត់អាចដឹងដូចគ្នាបាទมันមានពុពេនិវាសានុសតិវិជាឬក៏ពុពេនិវាសានុសតិញាណអសវៈខយៈវិជាឬចតោបបាតវិជាអីដើម្បីកំណត់ដឹងកិរិយាចុតិនិងបដិសន្ធិរបស់សត្វលោកជាដើមនោះទេសត្វលោកទាំងអស់មិនអាចកំណត់ដឹងថាបុគ្គលនោះបានទទួលឬក៏មិនបានទទួលហើយបុគ្គលនោះទៅកើតក្នុងទីសុខឬក៏ទីទុក្ខនឹងបានឡើយនៅក្នុងទ្រឹស្ដីរបស់ពុទ្ធសាសនាពុទ្ធបរមគ្រូជាអម្ចាស់ព្រះអង្គសម្ដែងរឿងការប្រព្រឹត្តទៅជាប្រយោជន៍ដល់បុគ្គលអ្នកស្លាប់បាត់បង់ជីវិតនឹងព្រះអង្គសម្ដែងប្រកបទៅដោយអង្គ3មានតក្កិណីសម្បទាធ្វើទានជាមួយលោកអ្នកមានសិលពេតានឹងអនុមោទនេអ្នកស្លាប់នឹងរីករាយត្រេកអរអនុមោទនាទាយិកានឹងឧទ្ទិសសេអ្នកបុគ្គលដែលជាក្រុមញាតអ្នកឲ្យទានអ្នកគឺតាំងចិត្តឧទ្ទិសចំពោះបុគ្គលអ្នកដែលយើងចង់ធ្វើឲ្យវាដូចជាញាតញោមតាំងចិត្តថាខលឬក៏ទេទូរស័ព្ទទៅបុគ្គលណាយើងចុចលេខរបស់អ្នកនឹងទៅវាប្រកាសជាបានជួបអ្នកនឹងយ៉ាងណាមិញការធ្វើបុណ្យដើម្បីឧទ្ទិសជូនចំពោះបុគ្គលអ្នកស្លាប់បាត់បង់ជីវិតទៅកាន់លោកកំបុកនឹងឯងដូចគ្នាក៏ប៉ុន្តែសួរថាបុគ្គលអ្នកស្លាប់បាត់បង់ជីវិតនឹងទៅកើតក្នុងទីណាទីកន្លែងដែលគួរទទួលយកនៅចំណែកនៃបុណ្យកុសលបានឬក៏ទីនោះគឺជាទីកន្លែងដែលមិនសមគួរនឹងទទួលយកនៅបុណ្យកុសលបាទអាត្មាសូមលើកយកនៅសេចក្តីឧទាហរណ៍ឲ្យងាយយល់សម្រាប់ញាតិញោមពុទ្ធបរិស័ទទៅទីដែលគួរទទួលបុណ្យបានហើយនឹងទីកន្លែងដែលមិនគួរទទួលបុណ្យបានទ
ីដែលគូទទួលបនបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមានតែបរតតោបជីវិតប្រែតអីពពួកប្រែតដែលមានទោសស្រាលស្រាលបដែលអាចទទួលយកនៅចំណែកបុណ្យកុសលដែលក្រុមញាតសាច់សាលហិតឧទ្ទិសកុសលទៅបានចំណែកប្រែតរងទុក្ខធ្ងន់ធ្ងន់ហើយសត្វនរក់រងទោសធ្ងន់ធ្ងន់អីមានលោហៈកំភីនរក់អីជាដើមឬមហានរក់ផ្សេងផ្សេងទៀតអីទាំងអស់នោះមិនអាចទទួលយកចំណែកនៃបុណ្យកុសលនឹងបានទេទោះបីញាតិញោមពុទ្ធបរិស័ទជ្រះថ្លាធ្វើបុណ្យនឹងបណិតស្អាតប៉ុណ្ណាក៏ដោយដោយញាតិញោមម្ចាស់ទានប្រធានតាមបុណ្យខំប្រណិតនតិយទានធ្វើបុណ្យនេះយកតែរបស់ល្អយកមកធ្វើបុណ្យនេះយ៉ាងណាក៏ដោយប៉ុន្តែបើសិនបើក្រុមញាតិរបស់ញាតិញោមជាពុទ្ធបរិស័ទគាត់ទៅកើតនៅក្នុងទីដែលមិនគួរទទួលនៅចំណែកនៃបុណ្យកុសលបានវាមានទោសធ្ងន់ពេកនោះក៏ញាតិញោមមិនអាចធ្វើទៅដើម្បីប្រព្រឹត្តជាប្រយោជន៍ដល់បុគ្គលអ្នកស្លាប់បាត់បង់ជីវិតនឹងទៅបានដែរសេចក្តីឧបមាដូចជាញាតិញោមមានទូរស័ព្ទដ៏ថ្លៃមានលេខល្អមានលុយពេញទូរស័ព្ទប៉ុន្តែបើញាតិញោមចុចទៅអ្នកម្ខាងទៀតលេខគេបាត់ឬក៏បាត់ប្រព័ន្ធហៅចូលហើយយើងចង់ទំនាក់ទំនងយ៉ាងម៉េចក៏វាអត់បានដែរបាទលេខយើងល្អក្នុងទូរស័ព្ទមានលុយប៉ុន្តែយើងទេទៅលេខដែលអត់មានគេបាត់ប្រព័ន្ធការហៅចូលឬក៏ទូរស័ព្ទនឹងវាខូចគឺយើងខលទៅយ៉ាងណាឬទៅព្យាយាមប៉ុណ្ណឹងយ៉ាងណាមិញឯការប្រព្រឹត្តធ្វើជាប្រយោជន៍ដល់បុគ្គលអ្នកស្លាប់នឹងដូចគ្នាបើសិនបើគាត់ទៅកើតនៅក្នុងទីជ្រៅជ្រៅសោយទុកលំបាកក្រៃលែងអីទៅវាមិនអាចទទួលយកនៅចំណែកនៃតក្កិណានុប្បទាននឹងបានឡើយហើយកិច្ចក្នុងការធ្វើដើម្បីប្រព្រឹត្តជាប្រយោជន៍សម្រាប់ផលដល់បុគ្គលអ្នកស្លាប់ម៉ែបានលើកឡើងចំណុចខាងដើមបាញ់វិញថាប្រកបដោយអង្គ3ទី1តក្កិណីសម្បទាទី2ទាយិកានឹងឧទ្ទិសេនៈទី3បេតានឹងអនុមោទនេនៈបុគ្គលអ្នកធ្វើបុណ្យនឹងគឺត្រូវធ្វើប្រកបដោយអង្គ3គឺទី1ធ្វើជាមួយអ្នកមានសិលទី2តាំងចិត្តឧទ្ទិសចំពោះចំណែកឯទី3អ្នកស្លាប់នោះបានត្រេកអររីករាយត្រេកអរទទួលយកសេចក្តីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រົບចំពោះនាងវិមានកប្រែតនាងនឹងគឺកើតនៅក្នុងវិមានមួយវិមានកហ្នឹងប្រែថាវិមានជាវិការនៃមាសអញ្ចឹងទីកន្លែងរបស់នាងរស់នៅវិមានដែលនាងរស់នៅនឹងគឺក្បោក្បាច់រចនាការតុបតែងលម្អនៅក្នុងវិមាននឹងគឺវិការៈរបស់វិមាននឹងមាសសុទ្ធញោមប៉ុន្តែនាងនោះអ្នកដែលកើតនៅក្នុងវិមានមាសនោះមានរូបសម្បត្តិស្អាតប៉ុន្តែអត់មានសម្លៀកបំពាក់ស្លៀកពាក់អីនឹងគេទេនេះកើតមកតែល្អដែរសោយសម្បត្តិដល់វិសេសវិសាលកើតនៅក្នុងវិមានមាសហើយប៉ុន្តែអកុសលកើតមកក្នុងវិមាននោះវាអត់មានសម្លៀកបំពាក់ស្លៀកពាក់ហើយចោះសួរថាហេតុអីបានជានាងកើតនៅក្នុងវិមានមាសនោះលោកសំដែងបញ្ជាក់អតីតកាលរបស់នាងតនាងធ្លាប់ធ្វើបុណ្យញោមនេះធ្លាប់ធ្វើបុណ្យដូចញាតិញោមជាពុទ្ធបរិស័ទអញ្ចឹងធ្លាប់ធ្វើទានធ្លាប់រក្សាសិល
ធ្លាប់ស្ដាប់ប្រធោធ្លាប់គោរពប្រតិបត្តិបម្រើចំពោះមាតាបិតាញាតិញោមពុទ្ធបរិស័ទស្លាប់បាត់បង់ជីវិតទៅតកើតវិមានមាសហើយញោមញាតិញោមចង់តកើតក្នុងវិមានមាសអត់ចង់អត់ហើយចង់អ្នកអត់មាត់ចង់គេអត់នឹងញោមអូយមិនទៅទេនៅខ្ទមហ្នឹងហើយកណានោះនិគុណចង់តកើតនៅក្នុងវិមានមាសញាតិញោមពើបន់ហើយនាងនោះដែលកើតនៅក្នុងវិមានមាសមានរូបសម្បត្តិស្អាតហើយប៉ុន្តែអត់មានសម្លៀកបំពាក់ស្លៀកពាក់ដោយអំណាចអកុសលកម្មរបស់នាងនាងនឹងអ្នកលុស្រែញោមតាញាតិញោមលុស្រែញោមលុទៅមានបរោះម្នាក់គេមកផឹកនឹងបរោះហ្នឹងផឹកឯណាដេកឯហ្នឹងញោមផឹកនៅទៀមដេកទៀមមិនផឹកនៅទៀមដេកលើផ្លូវថ្នល់ឯណាញោមផឹកនៅទៀមដេកទៀមនាងអ្នកលក់ស្រានេះឃើញសម្លៀកបំពាក់គេវាស្អាតអើគេគ្រាន់បើដែរគេមានគួរសមដែរគេស្លៀកពាក់លយឆាយដែរឃើញសម្លៀកបំពាក់គេស្អាតហើយគេស្វឹងជោគជួមឯនោះដោះយកសម្លៀកបំពាក់គេអស់ទៅកុសលផលកម្មប៉ុណ្ណឹងបាត់បង់ជីវិតទៅកើតជាប្រែតអត់មានខោអាវស្លៀកពាក់ញោមបុណ្យដែលនាងធ្វើដាក់បាតប្រគេនលោកកើតក្នុងវិមានមាសប៉ុន្តែអកុសលកម្មដែលនាងយកសម្លៀកបំពាក់គេកើតអត់មានសម្លៀកបំពាក់ស្លៀកពាក់ចៃដននេះនោះនៅថ្ងៃមួយមាននាយសំពៅម្នាក់ចុះសំពៅទៅទៅប្រហែលជាចិត្តហួសម៉ោងហើយបានញោមខ្វាយដៃខ្វាយជើងហើយអូមក10ហើយចិត្តហ៊ូហើយញោមថ្ងៃមាននាយសំពៅម្នាក់គេចោះសំពៅទៅដល់កដាលសមុទ្រគេឃើញគេឃើញវាមានមាសអូល្អទីនេះគួរជាទីកន្លែងស្នាក់អាស្រ័យនៅបានប៉ុន្តែក៏លេកទៅវាមានហ្នឹងមើលតាមងួចឃើញនាងម្នាក់នៅស្អាតមុខស្រស់បោះប្រំប្រៃនេះដូចយាយមុខក្រែអញ្ចឹងហ៎ញោមគេប៉ុណ្ណឹងស្រស់ទៀតអស់ទោសហ៎ញោមកលេកទៅមើលទៅស្អាតត្មងញោមបរោះនីសំពៅសួរមនាលនាងហើយចោះហេតុអីមកកំសត់កណ្ដោចកណ្ដែងម្នាក់ឯងកដាសមុទ្រអញ្ចឹងហើយហេតុអីបានឲ្យខ្ញុំឃើញទៅមុខមិនឲ្យឃើញខ្លួនផងបាននាងនឹងថាបបពិតលោកដែលខ្ញុំនៅកំសត់កណ្ដោចកណ្ដែងម្នាក់ឯងនេះខ្ញុំមិនមែនជាមនុស្សវិស័យទេខ្ញុំគឺប្រេតវិស័យកំណើតដែលខ្ញុំកើតនៅក្នុងទីនេះគឺជាកំណើតប្រេតទេហើយអ្វីដែលខ្ញុំបានឲ្យឃើញខ្លួនប្រាណទាំងមូលឲ្យឃើញទាំងមុខនេះព្រោះខ្ញុំអត់មានអីស្លៀកពាក់បានដែលខ្ញុំមិនឲ្យឃើញនាយសំពៅលឺអញ្ចឹងឯងកើតនៅសេចក្តីអាណិតណាស់ញោមញាតិញោមកើតនៅសេចក្តីអាណិតទាញសម្ពុតមកផ្ទាំងបោះឲ្យនាងក្នុងកម្ពីបញ្ជាក់ថាវាអត់បានអីដល់នាងនេះនាងទាញទៅបាត់ទាញទៅផុតទាញទៅផុតយកមកទៅដប់ទៅទេទៅដប់ទៅទេវាអត់ជាប់នឹងខ្លួនណាស់ញោមសេចក្តីនេះបញ្ជាក់ដូចញាតិញោមពុទ្ធបរិស័ទធ្វើសពថ្ងៃមានការដាក់ថ្វាយសែនព្រេនអីជាដើមអញ្ចឹង
ស្រែកហៅអំពាវនាវហៅមកញាតិកាមាតាបិតាសាច់សាលហិតអញ្ជើញសោយជ្រូកខ្វៃទាញផុតទាញផុតវាអត់បានហូបអីញោមព្រោះដូចជានាយសំពៅបោះសំពុតឲ្យនាងវិមាននៃកាក់ប្រែតញឹងទាញមកដណ្ដប់ទៅទេទាញមកដណ្ដប់ទៅទេវាអត់មានបានស្លៀកពាក់អីបន្តិចបាននាងប្រាប់ថាប្រសិនបើលោកអនុគ្រោះអាណិតដល់ខ្ញុំចង់ឲ្យខ្ញុំនឹងឯងបានស្លៀកពាក់ត្រឹមត្រូវដូចគេដូចឯងលោកធ្វើអញ្ចឹងមិនបានទេហើយចោះធ្វើម៉េចបានធ្វើបាននាងនឹងថាលោកត្រូវធ្វើជាមួយអ្នកមានសិលធ្វើជាមួយអ្នកមានសិលខ្ញុំបានទទួលហើយនាយសំពៅឮតែធ្វើជាមួយអ្នកមានសិលក៏លេងមើលតែក្នុងសំពៅអត់មានឃើញលោកអីមួយអង្គឃើញតែតាមួយទើបទៅសុំសិល5អីយកសំពត់យកទៅជូនគាត់ឧទ្ទិសកុសលជូនដល់នាយនាងវិមាននៃកាក់ប្រែតនឹងនាងបានទទួលភ្លាមញោមបានទទួលភ្លាមដោយអំណាចការត្រេកអររីករាយនៅមហាកុសលរបស់នាយសំពៅបានធ្វើចំពោះបុគ្គលអ្នកមានសិលហើយសួរតែហេតុអីក្រានតែការត្រេកអររីករាយវាបានសម្ពុតនឹងភ្លាមព្រោះថាត្រេកអររីករាយនៅក្នុងអំពើដែលជាកុសលនេះវាជាហេតុនាំឲ្យកើតនៅសេចក្តីសុខវាមិនខុសអីញោមឬកូនប្រឡងជាប់ញោមនេះកូនអត់មានបានឲ្យអាស្គប់ពីអា iPhone 6 Plus អីផងញោមសប្បាយឲ្យញោមបាត់មាត់អត់ចិត្តទេសប្បាយអត់ញោមមកសប្បាយអត់កូនប្រឡងជាប់អញ្ចឹងញោមខាងក្រោយអត់មានអឺនេះអត់សប្បាយខ្លួនប្រឡងជាប់ទេហ៎បែបហ្នឹងតែកូនប្រឡងធ្លាក់មិនដឹងណោះអឺបាទសប្បាយណាស់នឹងកូនប្រឡងជាប់កូនអត់បានឲ្យអីទេប៉ុន្តែសប្បាយរីករាយវាធ្វើឲ្យសេចក្តីសុខកើតនៅក្នុងផ្លូវចិត្តប៉ុន្តែប្រសិនបើកូនប្រឡងធ្លាក់អូញោមឯនេះមុខជួរឯងញោមសបាក់ពិបាកមែនទែនខំធ្វើការរលុយឲ្យវារៀនគូបើប៉ុន្តែវាមិនរៀនគូវារៀនកែវខំធ្វើការរលុយទិញអាខោអាវសិស្សសាលាឲ្យវាស្លៀកពាក់ប៉ុន្តែវាដូរអាខោអាវសិស្សសាលាវាស្លៀកខោកបួយខំលក់កបីយកលុយទៅបង់ឲ្យវារៀនប៉ុន្តែវាមិនចូលរៀនវានៅកោះពេជ្រនេះអ្នករៀនមើលអាត្មាអញ្ចឹងខ្ញុំឲ្យតែម៉ោង7ជាងហ្នឹងគេចូលដល់ក្នុងថ្នាក់គ្រូហៅវត្តមានហើយគេកេះគ្នាតែកេះទៅបាត់ទៅនៅសួរទៅនៅណានៅកោះពេជ្រហ៎ទៅដល់ហ្នឹងអ្នករៀនមើលអាត្មាប្រាប់សាលាទេនៅក្បែរហ្នឹងសាលាហ្នឹងហ៎ហ្នឹងឯងបំណាច់ដែលយើងខំឲ្យកូនរៀនពេលខណៈដែលដឹងកូនប្រឡងធ្លាក់យើងអត់សប្បាយចិត្តទេអញ្ចឹងអាការមិនសប្បាយចិត្តនេះវាធ្វើឲ្យសេចក្តីទុកកើតនៅក្នុងផ្លូវចិត្តយ៉ាងណាមិញការធ្វើនៅអំពើជាកុសលយើងវាអត់មានបានហុចសម្ពុតឲ្យដល់អ្នកនឹងទាល់ទេប៉ុន្តែពេលណាដែលគេឃើញថាយើងធ្វើទៅដល់គាត់រីករាយត្រេកអរវាធ្វើឲ្យសេចក្តីសុខនៅក្នុងផ្លូវចិត្តកើតឡើងតែកាលណាបើសេចក្តីសុខក្នុងផ្លូវចិត្តកើតឡើងវាកាត់បងអស់សេចក្តីទុកឯងអញ្ចឹងឯងបាននាយសំពៅនឹងយកសម្ពុតមួយផ្ទាំងនឹងឯងជូនទៅដល់អ្នកមានសិលភ្លាមក្នុងគណៈពេលនោះវាធ្វើឲ្យនាងសប្បាយរីករាយបានសោយសម្ពុតទៅភ្លាមញោមហើយការដែលបានសោយនៅសម្ពុតទៅស្លៀកដណ្ដប់នៅសម្ពុតទៅហើយនាងដូរភេទមួយគណៈដូរអំពីប្រែតភ្លាម
្លាយទៅជាទេវធីតានៅក្នុងវិមានមាសនឹងភ្លៀមនេះនិយាយអំពីរឿងការធ្វើបុណ្យនៅក្នុងពុទ្ធសាសនារបស់យើងគឺធ្វើហើយដើម្បីបានសម្រេចផលដល់បុគ្គលអ្នកស្លាប់ទី1ធ្វើជាមួយអ្នកមានសិលទី2ធ្វើជាមួយអ្នកមានសិលហើយត្រូវតាំងចិត្តឧទ្ទិសចំពោះបុគ្គលអ្នកស្លាប់ហើយទី3បុគ្គលអ្នកស្លាប់បាត់បង់ជីវិតទៅកាន់លោកកំបុកនឹងឯងបានរីករាយត្រេកអរអនុមោទនាទទួលយកផងទើបបានទទួលនៅចំណែកនៃបុណ្យកុសលសូមអនុមោទនាណាខ្ញុំប្រកាសណាចូលរួមដោយសេចក្តីសង្ខេបប៉ុណ្ណេះលើកខ្វះយ៉ាងណាសូមប្រគេនព្រះមហាថៃគ្រូព្រះអង្គនិមន្តជ្រាបនឹងជួយបំពេញរាល់ចំណុចខ្វះខាតនឹងសូមប្រគេនគុណចាស់ចាជួនញាតិញោមពុទ្ធបរិស័ទដើម្បីអនុមោទនាយកនៅចំណែកនៃបុណ្យកុសលទាំងអស់គ្នាអនុមោទនាសាធុសាធុសាធុអនុថៃថាវរៈសីឡោចេនសវណ្ណៈគ្រូសោកស្ដាំវត្តប្រសាទនាងខ្មៅញាតិញោមអើយអើញាតិញោមយល់ដែរយល់ដែរយល់ហើយម៉ោង10 13នាទីហើយយល់ទេយល់បាទអើស្ដាប់មើលដំណើរតំណងសម្រាប់អ្នកស្លាប់